អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាចម្លែកខ្លាំងណាស់លោកជុំទាវហ៊ុនស៊ីណាតបានកាន់ផ្លិតយុះមាសស្រាប់តែមានបាតុភូតចម្លែកកើតឡើងចំពីលើផ្ទះរបស់លោកជុំទាវកាលពីព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2020លោកជុំទាវហ៊ុនស៊ីណាតមានក្តីរំភើបឥតឧបមាក្រោយបានឃើញត្រណប់ព្រះបាននិងផ្លិតយុះធ្វើអំពីមាសសុន ដែលត្រូវបានស្ត្រីម្នាក់ធ្វើឡើងដើម្បីថ្វាយជូនទៅសម្ដេចព្រះឧត្តមបញ្ញាអគ្គមហាសន្ធិមៈចូតកៈធិជ្ជៈកតិបណ្ឌិតដងផងនន្យោជាក់ស្ដែងលោកជំទាវហ៊ុនស៊ីណាតក៏បានប្រាប់ឲ្យដឹងពីរឿងភញផ្អើលមួយបន្ថែមទៀតដែលមានខ្លឹមសារថាថ្ងៃនេះបានស្គាល់ម្ចាស់ពិតក្មួយស្រីដែលបានធ្វើត្រណប់ព្រះបាទមាស ថ្វាយចម្ពោះសម្ដែងព្រះឧត្តមបញ្ញាអគ្គមហាសន្ធិមៈទោតកៈធិជ្ជៈកតិបណ្ឌិតដងផងនន្យោហើយពេលនេះនាងបានផ្លិនយុះមាសប្រគិនសម្ដេចទៀនខ្ញុំហេងហើយបានកាន់ផ្លិតយុះរបស់សម្ដេចប៉ុន្តែចម្លែកណាស់ខ្ញុំបួងសួងឲ្យម្ចាស់ទៀនស្រាប់តែមានពន្លឺព្រះអាទិត្យរះលើដំបូលផ្ទះខ្ញុំក្នុងពេលនេះ ចារឿងនេះគឺពិតជាប្លែកខ្លាំងមែនទែនថ្ងៃនេះលោកជំទាវហ៊ុនស៊ីណានបានមានឱកាសកាន់ផ្លិតយុះមាសរបស់បងស្រីមួយរូបដែលយកមកប្រគិនដល់ព្រះសង្ឃដែលជាសម្ដេចព្រះឧត្តមបញ្ញាហើយពិតជាមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលនោះផ្ទះរបស់លោកជំទាវស្រាប់តែមានរូបព្រះអាទិត្យបញ្ចេញរស្មីចំពីលើបែបនេះមើលទៅពិតជាអបាតភូតដ៏ចម្លែង ឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនចូលខមមិននិងแชร์ពេញបណ្ដាញសង្គមតែម្ដងចានេះគឺជារឿងមួយដែលប្លែកមែនទែនហាក់បីដូចជាមានបារមីអ្វីមួយបានកើតឡើងដែលពិតជាធ្វើឲ្យបងប្អូនយើងមានការភ្ញាក់ផ្អើលចាចុះចំណាយប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា